របៀបបង្កើតគណនីមានការកំណត់តាម MK Mobile ចុចលើគណនីចុចលើបើកគណនីថ្មីចុចលើបើកគណនីមានការកំណត់ចុចជ្រើសរើសចំនួនខែចំនួនទឹកប្រាក់និងលក្ខខណ្ឌបើកគណនីចុចជ្រើសរើសគណនីដែលត្រូវសន្សំចុចលើខ្ញុំយល់ព្រមលក្ខខណ្ឌប្រើប្រាស់រួចចុចបន្តត្រួតពិនិត្យព័ត៌មានរួចចុចយល់ព្រមបញ្ចូលលេខកូដសម្ងាត់6ខ្ទង់ការបើកគណនីមានការកំណត់ទទួលបានជោគជ័យ